កីឡាករបារាំងបងប្អូនប្រកាសជាបានស្គាល់ហើយឥឡូវនេះខ្ញុំមកដល់ទូល Eiffel ដើម្បីមកថតរូបក្រុមបារាំងស្អាតស្អាតជូនពុកម៉ែបងប្អូនវ៉ាវ beautifulអូនលើកទី1ទេបងមកដល់ទូល Eiffel បងលើកទី1ក្នុងឆាកជីវិតអ្វីដែលប្លែកគឺធ្លាប់តែឃើញនៅក្នុងទូរទស្សន៍ក្នុងរូបភាពឥឡូវបានមកដល់ផ្ទាល់បាទវារំភើបសប្បាយចិត្តបាទឃើញរីតាតាទេចាតែសំខាន់មានសោសោចាក់រស់គូស្នេហ៍ទៀតអូបូរ៉ាប្រហែលមកចាក់សោគូស្នេហ៍ទេមកមើលទេបងបាទខ្ញុំមកមើលតែមិនដឹងកូនសោគូសោគូខ្ញុំបាច់ចាក់សោឯងអូអូយើងចាក់សោហើយអញ្ចឹងបើចិត្តយើងស្មោះហើយយើងបាច់ចាក់សោទេបាទក្នុងវីដេអូមីនេះយើងមកមើលនារីនារីស្អាតស្អាតនៅប្រទេសបារាំងនៅទូល Eiffel ខ្ញុំនាំបងប្អូនឥឡូវរកអត់តន់ឃើញទេហើយដល់ហើយបងនេះជាលើកទី2អូននេះណាគូគេហ្នឹងអានេះខ្ញុំថតផ្ញើបងប្អូនហ្នឹងបងវិធានស្រីឃើញខ្ញុំខឹងវ៉ាវ beautiful ខ្ញុំទៀតអូឃើញមួយទៀតឃើញទៀតមកទៅទៀតទៅទៀតមកមួយសាទីគេមកផែមកមួយមកអូនេះទៀតអានេះទៀតអូសែលហ្វីSay, I just want to make it.